តាកទោនឹងផ្លៅលបឿនលឿនបន្ទាប់ពីបានបើកសាលបងរយៈពិសេសចិត្តមួយខែកន្លងទៅនេះរដ្ឋមន្ត្រីក្រសួងសាធារណការបានបញ្ជាប្រតិកម្មចំពោះទង្វើអសិលធម៌របស់អ្នកប្រាស្រ័យប្រះផ្លៅលបឿនលឿនមួយចំនួនចាប់តាំងពីបានដាក់ដំណើរការសាលបងផ្លៅលបឿនលឿនភ្នំពេញបិស័យអនុសង្កេតឃើញថាមានភាពមិនប្រក្រតីក្នុងការប្រាស្រ័យប្រះផ្លៅមួយចំនួន គឺអ្នកមួយចំនួនមិនព្រមធរប់ច្បាប់ចរាចរណ៍បើកបោហួសល្បឿនកំណត់បើកវ៉ាចែងមិនត្រឹមត្រូវពិសេសអ្នកបើកបរົດយន្តខ្នាតធំខ្លះបើកបោអសិលធរតែម្ដងពលគឺមិនត្រឹមតែមកប្រើកံឡងខាងឆ្វេងដែលជាកံឡងសម្រាប់អ្នកវ៉ាចែងនិងអ្នកបើកបោនៅក្នុងល្បឿនលឿនប៉ុណ្ណោះទេថែមទាំងមិនជិះឲ្យគេដែលគេចង់វ៉ាចែងទៀតផងព្រោះតែទោះជាយ៉ាងណាអេដាមអភិវនីយនិងស្នាដល់អ្នកបើកបោគ្រប់រូបយល់ឲ្យកាន់តែច្បាស់អំពីការប្រើប្រាស់ផ្លូវល្បឿនលឿ នេះគឺជាការលើកឡើងរបស់ឯកឧត្តមទេស្រមត្រីស៊ុនចន្ទថុលនៅក្នុងសន្និសីទសារពោដមៀនស្ដីពីលទ្ធផលរយៈពេល5ឆ្នាំរបស់ក្រសួងសាធារណៈការនៅថ្ងៃទី27ខែតុលាឆ្នាំ2022សូមស្ដាប់ប្រសាទឯកឧត្តមចំណុចដ៏ផ្លូវដ៏សំខាន់របស់យើងដែលមិនដែលមានក្នុងប្រវត្តិសាស្ត្រជាតិយើងគឺផ្លូវលម្អៀងលឿនភ្នំពេញក្រុងពិសេសនោះដែលអ្នកវានាយកចិនបានដាក់ថាវិការ2000លាន មកវានយោជនៅផ្លូវលបឿនលឿនភ្នំពេញក្រុងឫស្សីកូវហើយបានធ្វើចាប់8ខែមុនការសន្យាបានដាក់ឲ្យប្រើប្រាស់ជាមដោះអាសនដោយអត់ទៅថ្លៃពីថ្ងៃ1ទៅដល់ថ្ងៃ31ខែ10នេះនេះផ្លូវលបឿនលឿនភ្នំពេញក្រុងឫស្សីកូវដែលជាផ្លូវដ៏សំខាន់តភ្ជាប់ពលសេដ្ឋកិច្ចភ្នំពេញ ទៅពោលសារកិច្ចក្រុងព្រះសីហនុដោយផ្លូវលម្អឿននេះផ្លូវលម្អឿនលឿនបាទអាចយើងបើកលឿនបានបាទបើកលឿនអាចបើកដល់120គីឡូម៉ែត្រប៉ុន្តែយឺតបំផុតត្រូវបើកយ៉ាងតិច60គីឡូម៉ែត្រទើបឲ្យបើកផ្លូវនេះហើយអ្នកបើកផ្លូវនេះត្រូវចងចាំតើត្រូវប្រកាន់ស្ដាំចនិចឆ្វេងសម្រាប់វារចែងប៉ុន្តែខ្ញុំឃើញហើយឃើញវីដេអូ គេថតបោះមកឡានដឹកតំណែងអាកង់ប្រមាណ10ហ្នឹងកណ្ដានឿហ្នឹងនៅខាងឆ្វេងហ្នឹងគេ supply ពីក្រោយក៏ងាកគេនិយាយដែរអាហ្នឹងអសិលធម៌ក្នុងការប្រើប្រាស់ផ្លូវឲ្យយើងបើកយឺតងាកមកខាងស្ដាំទុកឲ្យគេនៅបើកលឿននេះទៅតាមខាងឆ្វេងអញ្ចឹងសូមអំពាវនាវឲ្យបងប្អូនជាប្រពន្ធដែលប្រើប្រាស់អ្នកប្រើប្រាស់ផ្លូវលឿននេះឲ្យចេះ ស្គលជុលអំពីការប្រើប្រាស់ផ្លូវល្បឿនលឿនមានកន្លែងជប់សម្រាប់ណាមានកន្លែងលក់ហាងសាំងលក់សាំង៣ខាងទៅ៣ម៉ោលាត់តម្លាណាអានិកាមានធានានៅផ្លូវល្បឿនលឿនជិះស្ដង់ដល់អន្តរជាតិបងប្អូនជាប្រជនលោកមិនតាំបានធ្វើដំណើរគក់សាក់លោកដែរនៅប្រមាណថ្ងៃទៀតដែរនៅ៤ថ្ងៃទៀតតែគេអត់គេថ្លៃឲ្យគេនឹងគេថ្លៃហើយដោយសារគេដាក់លុយ2000លៀន គេត្រូវយកលុយគេទៅវិញយកលុយគេទៅវិញហើយយើងសួរថាអញ្ចឹងមិនអោយដាក់ទុនមិនមែនរដ្ឋាភិបាលខ្ចីលុយគេ2000លានមកមកសាងសង់ផ្លូវហ្នឹងទៅរដ្ឋាភិបាលយើងមានមានតបការមានកម្រិតមែនចាយទៅលើក្រសួងសារដឹកជញ្ជូនមួយទេមិនមែនធ្វើផ្លូវមួយតភ្ជាប់ពីរាជធានីព្រំពេញទៅខេត្តមួយទេអស់ពី2000លាននោះអញ្ចឹងឲ្យក្រុមអង្គជន គេរបតវិការខ្លួនគេឬប្រាក់កម្ចីខ្លួនគេទៅបោះសាំងសងផ្លូវ50ឆ្នាំក្រោយយើងបានផ្លូវយើងមកវិញផ្លូវហ្នឹងមិនមែនបោះគេទេគេគេគ្រប់គ្រង50ឆ្នាំនឹងគេផ្ទេមកអោយរីករសាបានយើងវិញណាសុទ្ធតែយើងចំណេញអីនេះយើងចំណេញពុនដាពុនរបស់យើង VIT ហើយដល់ឆ្នាំទី11មានការបែងចែកប្រាក់ចំណូលគាត់នេះ ទៅបងមកជូនមករៀបរដ្ឋាភិបាលយើង50ឆ្នាំផ្លូវហ្នឹងឲ្យយើងទាំងមូលទាំងស្រងតែម្ដងដល់ពេលរដ្ឋាភិបាលអាចតាមมันយកលុយមិនដឹងដែរ50ឆ្នាំគឺខ្ញុំអត់នៅនឹងឯងសុំច្បាស់អត់នៅឯងទៅបាត់ហើយបាទទៅបាត់បងប្អូនមួយជាមួយទៅបាត់ហើយប៉ុន្តែអានគឺកងទ័ពយើងចោចាអញ្ចឹងច្បាស់លាស់អញ្ចឹងហ្មងបាទច្បាស់លាស់ណាស់ផ្លូវល្ងើលើនេះបាទ បាទទូរទស្សន៍អ្នកជំនាញនេះគឺជាការសង្កត់ធ្ងន់បន្ថែមពីអាចដាមទេស្រមត្រីស៊ុនចន្ទថុលសូមរំលឹកថាផ្លូវលបឿនលឿនត្រូវបានបែងចែកជា3កន្លងគឺ3កន្លងទៅ3កន្លងមកដែលក្នុងនោះរួមមានទី1កន្លងផ្លូវសម្រាប់ចរាចរធម្មតាគឺអ្នកបើកបော်យានយន្តគ្រប់ប្រភេទបើកបော်កន្លងផ្លូវខាងស្ដាំនៃផ្លូវលបឿនលឿនដែលជាកន្លងសម្រាប់ចរាចរធម្មតា ពីពីកံឡងសម្រាប់វ៉ាសម្រាប់ចែងបាទកံឡងផ្លូវសម្រាប់ចែងគឺនៅក្នុងករណីសូមចែងអ្នកបើកបរយន្តត្រូវឲ្យសញ្ញាបដោតឹះខាងឆ្វេងយ៉ាងតិច5វិនាទីហើយត្រូវងាកទៅកံឡងផ្លូវខាងឆ្វេងនៃផ្លូវលបឿនលឿនដែលជាកံឡងផ្លូវសម្រាប់ចែងនៅពេលចែងផុតអ្នកបើកត្រូវឲ្យសញ្ញាបដោតឹះខាងស្ដាំដើម្បីងាកចូលកံឡងផ្លូវសម្រាប់ចរាចរធម្មតាវិញ ក្នុងករណីចរាចរណ៍មមៀយញឹកអ្នកបើកបរយានយន្តអាចប្រាស្រ័យកន្លងផ្លូវទាំងពីរបានដោយឡែករថយន្តធុនធ្ងន់ត្រូវប្រកាន់យកកន្លងផ្លូវសម្រាប់ចរាចរធម្មតាដរដ ael នៅក្នុងករណីនេះយានយន្តនៅតាមកន្លងផ្លូវណាមួយបើកបលឿនជាងមិនຈັດទុកជាការចែងឡើយហើយយានដែលថិតនៅក្រៅគេត្រូវប្រើភ្លើងសញ្ញាអាសនត្រូវប្រើភ្លើងសញ្ញាអាសនជាដំណឹងទី3 កន្លងផ្លូវសម្រាប់ឈប់បន្តនគឺជាកន្លងផ្លូវសម្រាប់ឈប់ក្នុងករណីជាញយន្តខូចឬក៏មានបញ្ហាផ្សេងៗបนาะ